ុកសុកបែជាម្ចាស់ផ្ទះធំដែលនៅខាងកើតផ្លូវបែជាមកធ្វើបន្ទប់ទឹកបាត់ជើងនៅមុខផ្ទះរបស់គេនៅឯម្ខាងផ្លូវខាងនេះមិនត្រឹមតែធ្វើបន្ទប់ទឹកសម្រាប់បន្ទោបង់បាំងមុខផ្ទះគេនោះទេក៏បែជាធ្វើទាំងរបងសង្កសីបាំងពេញមុខផ្ទះគេទៅទៀតដោយហេតុថាកើតទុកមិនសុកចិត្តធ្វើឲ្យភិក្ខីខាងម្ចាស់ផ្ទះដែលគេធ្វើរបងព្រមទាំងធ្វើបន្ទប់ទឹកបាំងពីមុខផ្ទះនេះក៏បានថតជាឃ្លីបវីដេអូបង្ហោះចែកចាយពេញបណ្ដាញសង្គម Facebook នៅខាងកើតខ្នល់ឥឡូវគាត់បានសាងសង់របងបាំងបាត់មុខផ្ទះខ្ញុំគាត់បានឆ្លងមកឆ្លងធ្វើដល់ខាងលិចខ្នល់បងប្អូនបងប្អូនមើលតាជួយគិតពិចារណាមើលសមអត់តែគាត់នៅខាងកើតខ្នល់ប៉ុន្តែគាត់បានរំលងខ្នល់រំលងបានធ្វើចំដីទៅខ្ញុំបងប្អូនពីគិតពិចារណាដល់គ្នាមើលតែសមអត់គាត់ធ្វើទាំងបន្ទប់ទឹកធ្វើទាំងសំណប្រាក់បងបាំងបាត់មុខតែខ្ញុំចិត្តតែតើខ្ញុំដើររកផ្លូវណាចេញចូលហើយបើធ្វើអញ្ចឹងហើយខ្ញុំសូមអរបងប្អូនភូមិឃុំមកជួយមើលផងជួយមើលតែខ្ញុំផងខ្ញុំចង់បានភាពអយុត្តិធម៌ភាពយុត្តិធម៌ណានេះវាភាពអយុត្តិធម៌មែនតើធ្វើអញ្ចឹងនេះផ្ទះគាត់បងប្អូនផ្ទះគាត់ពងសាងសង់ហើយផ្ទះគាត់នេះគាត់បានមកធ្វើរបងបាំងបាត់គាត់ធ្វើរំលងខ្នល់មកដល់ត្រើយខាងលិចមកខាងហើយនេះបងប្អូនជួយគិតចាណាមើលសមអត់នេះរបងតែខ្ញុំផ្លូវខ្ញុំចេញចូលខ្ញុំអត់មានផ្លូវចេញចូលមានតែប៉ុណ្្នឹងហើយគាត់ធ្វើអញ្ចឹងសាកសមអត់គោភ្លើងនៅក្នុងដីខ្ញុំបងប្អូនខ្ញុំមានប្លង់មានអីប្លង់រឹងប្លង់អីទាំងអស់តែគាត់អត់មានអីទេតែគាត់សំអាងថាជាដីរបស់គាត់សូមរំលឹកផងដែរថារឿងរ៉ាវនេះក៏បានកើតឡើងនៅក្នុងភូមិហាន់ជ័យឃុំហាន់ជ័យស្រុកកំពង់សៀមខេត្តកំពង់ចាមហើយបន្ទាប់ពីអង្គភាពសារព័ត៌មានទទួលបានប្រភពព័ត៌មានដែលបានចែកចាយនៅលើបណ្ដាញសង្គម Facebook អង្គភាពសារព័ត៌មានសានព្រំក៏បានតាកតងសុំការបំភ្លឺពីអាជ្ញាធរមូលដ្ឋានមានលោកមេឃុំផងដែរដូចនេះពុកម៉ែបងប្អូនចង់ដឹងថាតើលោកមេឃុំនឹងបំភ្លឺយ៉ាងដូចម្ដេចចំពោះរឿងរ៉ាវនេះសូមពុកម៉ែបងប្អូនទៅតាមដានស្ដាប់ទាំងអស់គ្នាព័ត៌មានមកថាមានបុគ្គលដែលឈ្មោះធីនឹងបានជាយាមធ្វើលបងបាំងមុខផ្ទះគាត់ណាអញ្ចឹងណាដែលមានធ្វើទាំងបន្ទប់ទឹកបន្ទប់អីគេថតទាំងរូបភាពវីដេអូបាញ់ម៉ូអញ្ចឹងណារឿងរ៉ាវហ្នឹងយ៉ាងម៉េចដែរលោកពូសុំជួយផ្ដល់ការបំភ្លឺមុននឹងធ្វើការផ្សព្វផ្សាយហ្នឹងណាខ្ញុំបានផ្ដល់ព័ត៌មានមិញប្រហែលជាម៉ោង11អូម៉ោង10ម៉ោង1កន្លះហ្នឹងបាទខាងនេះហ្នឹងក៏គេសួរខ្ញុំដែរបាទបាទលោកពូបាទបាទព័ត៌មានហ្នឹងវាដូចជាពិបាកដែរបាទព័ត៌មានទៅតាមការពិតរឿងហ្នឹងប្តឹងផ្ដាល់ដល់តុលាការតុលាអីហ្នឹងយើងបានតុលាការហ្នឹងគេបានដោះស្រាយបានសម្រេចឲ្យទៅជាស្ថាពរនៅរឿងផ្សេងផ្សេងហើយវាហួសសមត្ថកិច្ចយើងខ្ញុំហើយក៏ប៉ុន្តែបានថាសាច់រឿងវាពាក់ព័ន្ធបើកាលណាយើងស្ដាប់តែមួយជាហៀងវាអត់យើងអត់តែអត់អាចសន្ឋានបាននេះបាទតាមការពិតព្រោះខ្ញុំនៅនេះខ្ញុំច្បាស់ណាស់បាទច្បាស់ណាស់បាទរឿងហ្នឹងគឺកំហុសឆ្គងរបស់អ្នកដែលប្តឹងផ្ដាល់ហ្នឹងទេកាលដើមឡើយដីហ្នឹងផ្លូវហ្នឹងអត់ទាន់បានបង្កើតជាផ្លូវធំជាផ្លូវដីអីធំដុំទេបាទប៉ុន្តែដីហ្នឹងកាលពីកើតនៅយើងផ្លូវជាផ្លូវអតេះមួយយើងគ្រាន់តែដើរហើរធម្មតាហ្នឹងបាទហើយដីហ្នឹងនៅសល់មួយចំណិតខាងលិចហ្នឹងដីឈ្មោះកទេឧទាហរណ៍សិនអញ្ចឹងចាឧទាហរណ៍កប៉ុន្តែហូកហ្នឹងបានលក់ឲ្យលឹមសទ្ធីហ្នឹងលឹមសទ្ធីដែលម្ចាស់ផ្ទះខាងមុខដែលកំពុងធ្វើផ្ទះធំហ្នឹងណាកើតហ្នឹងបាទកើតហ្នឹងដល់លក់ឲ្យអ្នកហ្នឹងកាលពីមុនមកគាត់ធ្វើតូបលក់អីវ៉ាន់នៅទីហ្នឹងអ្នកលក់ហ្នឹងហើយដល់លឹមសទ្ធីទិញបានមកក៏គាត់ធ្វើតូបនៅក្នុងដែរហើយធ្វើតូបហ្នឹងទិញហ្នឹងវាទិញមុនការវាស់វែងដីធ្លី
បាទអាដីធ្លីធ្វើផ្លូវហ្នឹងកាលពីមុននោះយើងដឹងហើយថានៅតាតណៃដែលក្រោយវាមិនទាន់បានមុនមិនទាន់បានវាស់ហ្នឹងគឺប្រជាបរតគាត់អាស្រ័យផលលើហ្នឹងទៅរួចលឹមសិទ្ធីហ្នឹងគាត់ទិញដីពីគេហ្នឹងមកបាទក៏គាត់នៅអាស្រ័យផលលើហ្នឹងទៅដល់មកឆ្នាំ2002ផ្លូវហ្នឹងគេបានពង្រីកបងហ្នឹងមិនទាន់ពង្រីកជាកស៊ូទេឆ្នាំ2002ហ្នឹងធ្វើជាផ្លូវដីក្រហមដល់ផ្លូវធ្វើដីក្រហមហ្នឹងពង្រីកបាន6ម៉ាត់ជាង7ម៉ាត់6ម៉ាត់ដែរដល់6ម៉ាត់ហ្នឹងអាតូបហ្នឹងបែរនឹងតូបហ្នឹងប៉ិនគាត់នៅតែលក់ប្រដាល់ហ្នឹងវាអត់ទាន់ទៅមានពាក់ព័ន្ធនេះនៅណាទេបាទបាទហើយដល់ក្រោយមកឆ្នាំ2019អូ2009បានគេចាក់ជាផ្លូវកស៊ូបាទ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 បានពង្រីកទីទៅទៀតទីទៀតហ្នឹងដីហ្នឹងវានៅសល់មកចំណែកហ្នឹងម្ចាស់ដីអាម្ចាស់ដែលគេប្តឹងផ្ដាល់ហ្នឹងពីដំបូងមកពីរអ្នកហ្នឹងចរចាគ្នាស្រួលហើយស្រួលថងថាម៉េចបាទអ្នកប្តឹងហ្នឹងពីដំបូងចរចាជាមួយគ្នាហ្នឹងពីរអ្នកដែលលឹមសិទ្ធីហ្នឹងលឹមសិទ្ធីហ្នឹងគាត់សុំតែមកដីហ្នឹងតែមួយឡានទេមកប្រឡោះឡានដែល5ម៉ាត់ទៅតឹងផែ4ម៉ាត់ហ្នឹងបដោយផែជា6ម៉ាត់ហ្នឹងថាមួយឡានហ្នឹងយើងចូលចុះណាបាទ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 ហើយសល់ប្រហែលគាត់ឲ្យទៅខាងក្នុងទាំងអស់បាទលឹមសុធីនេះចូលបាទរួចដីហ្នឹងវាធ្វើលបងតាំងពីជំនាន់នោះមកម៉េះលបងហ្នឹងហើយដីគាត់អ្នកប្តឹងហ្នឹងវាមានលបាក់ដល់គេលើកដីហ្នឹងសម្រាប់សាងអូសម្រាប់ធ្វើតូបហ្នឹងដីហ្នឹងវាលបាក់ប្រហែលជា6 7តាក់អស់រួចយើងគេធ្វើលបងធ្វើអីហ្នឹងតាំងពីជំនាន់នោះមកម៉េះបាទចរចាព្រមគ្នាហ្នឹងទៅខាងលឹមសុធីនេះគាត់ក៏ព្រមព្រៀងគ្នាអញ្ចឹងបើដូរអញ្ចឹងគាត់ឲ្យណាគាត់យកតែមកជ្រក់ឡាននឹងទុកឡាននឹងដើម្បីឲ្យវាផុតពីនេះហ្នឹងទៅហើយសល់ប្រហែលគាត់នឹងចេញចូលតាមដងបានគាត់បានប្រំព្រៀងគ្នាអញ្ចឹងហើយគាត់ហ្នឹងក៏លឹមសិទ្ធីហ្នឹងឲ្យបើកផ្លូវហ្នឹងឲ្យដឹកដីចាក់អាក្លុកគាត់ហ្នឹងបាទដីហ្នឹងក្លុកកាលពីមុនមកក្លុកហើយ7តាក់បាទពូគាត់ចាក់ដីពេញរួចទៅគាត់ទៅជឿគេណាថាដីហ្នឹងជាដីផ្លូវទេមិនចាំបាច់ដូរអីគាត់ប្រែកលាស់ទៅជាលេខដូបានជាភិក្ខីមកខាងនេះចាប់ផ្ដើមខឹងប្រាធោះកដៅបាទដល់តែខឹងគេមានធ្វើអីទៅគេគាត់អាលបងគេហ្នឹងគេធ្វើភ្ជាប់មកបន្ថែមទៀតមកអញ្ចឹងបាំងមុខផ្ទះជ ôi ត្រីនឹងពេញបើបតែម្ដងបាទបាំងហ្នឹងមិនតែបាំងឥឡូវនេះបាំងតាំងពីជំនាន់មុនអាជំនាន់នេះមិនហ្នឹងបាទបាទហ្នឹងហើយតាំងគាត់ធ្វើផ្ទះហ្នឹងអាលបងហ្នឹងក៏នៅតែជាលបងនោះដែរទេចុះលបងខ្ញុំកាន់នោះខ្ញុំគិតថាបាទយើងកុំទាស់គ្នាទៅស្រមូលគ្នាទៅខាងនោះទទួលបានហើយតាព្រមទទួលហើយប៉ុន្តែគាត់ទៅជួយញុះញង់គេទៅទៅជាប្រែប្រួលបាទបាទបាទពូហ្នឹងបានជាប្តឹងផ្ដល់ដល់តឡាកាដល់អីហ្នឹងហើយប្តឹងទៅដល់តឡាកាហ្នឹងបានទៅចោទខ្ញុំទៀតណោះចោទមេភូមិមេឃុំហ្នឹងដាក់ពាក្យប្តឹងឲ្យមិនជួយដោះស្រាយណាទៅឆ្លើយនៅតឡាកាអញ្ចឹងបាទហើយខ្ញុំហ្នឹងអត់តែបានទៅបានបនព័ត៌មានបានដោះស្រាយអីសោះហ្នឹងសោះហ្នឹងបានថាចុះបើរបងដែលខាងភៀកគីលឹមធីនឹងធ្វើជារាល់ថ្ងៃយើងចាត់ទុកថាជាដីរបស់រដ្ឋឬក៏ជាដីឯកជនភាពរបស់លឹមធីនឹងទេឬក៏យ៉ាងណាដែរលោកពូការដោះស្រាយហ្នឹងគេចាត់ទុកជាដីរដ្ឋតែក៏ប៉ុន្តែបើសិនជារដ្ឋត្រូវការយកធ្វើអីគេបានកិច្ចសន្យាគេព្រមទទួលប្រគល់ឲ្យតែបើយកទៅឲ្យប្រគល់ឲ្យបុគ្គលគេអត់ព្រមទេនេះរឿងហ្នឹងបានដល់តឡាកាបានគេដោះស្រាយហ្នឹងណាវាផុតពីសមត្ថកិច្ចខ្ញុំដែរប៉ុន្តែគិតថាអើមកចង់បានព័ត៌មានអាហ្នឹងខ្ញុំបានជំនាញបើសិនជាដីនឹងជាដីរដ្ឋតើរដ្ឋនឹងមានសិទ្ធធ្វើអីខាងមុខផ្ទះប្រជាពលរដ្ឋមិនអោយមានច្រកចេញចូលទេឬក៏យ៉ាងណាដែរលោកពូទេអាហ្នឹងវាអត់ដឹងដែរព្រោះតឡាការគេដល់សម្រាប់អញ្ចឹងយើងមិនដឹងថាម៉េចដែរអាញាធោបាទហើយចូលបើពាក់ព័ន្ធជាមួយនឹងលឹមធីទិញដីហ្នឹងក៏ទិញពីពេលណាហើយពេលនោះសយត្រីមានផ្ទះនៅហ្នឹងតាំងពីមុនវោះវែងប៉ែតនោះពីឆ្នាំប៉ែតនោះចុះពេលនោះសយត្រីមានផ្ទះនៅទីនោះហើយនៅផ្ទះទូចនៅផ្ទះតូចមួយទេ
បាទផ្ទះតូចហ្នឹងគេមានលបងអីត្រឹមត្រូវដូចគ្នាដូចខ្ញុំថានិយាយខាងដើមអញ្ចឹងណាបាទបាទផ្ទះតូចមួយមានដីហ្នឹងអាដីប្លង់នេះហ្នឹងវាមានដីគេដែលគេលក់ឲ្យលឹមសធីហ្នឹងបាទវាប្រហែលជា5 6ម៉ាត់ដែរវិញទៅមកមកធ្វើតូបហ្នឹងផ្លូវហ្នឹងគេបានសន្និមត់ឯកភាពគ្នា40ម៉ាត់បាទបាទអញ្ចឹងពីអាក់ផ្លូវទៅវា20ម៉ាត់ម្ខាងដូច្នេះទាំងដីសូយត្រីហ្នឹងក៏នៅជាដីចំណីផ្លូវដែរបាទបាទបាទហ្នឹងហើយវិញអញ្ចឹងហ្នឹងប្លង់ដល់គ្រាន់តែថាប្លង់គេចេញមកចេញទៅឲ្យទៅសូយត្រីហ្នឹងទេដល់អាដីចំណីផ្លូវទៀតហ្នឹងក៏គេមិនដាក់មកជាប់ផ្លូវអាហ្នឹងដីចំណីផ្លូវបាទអញ្ចឹងបើសិនជាក្នុងករណីថារដ្ឋអត់បានមានការអភិវឌ្ឍបន្តទេលឹមសុធីនៅតែមានទៀតអត្តភាពធ្វើរបងបាំងមុខទៀតសូយត្រីនៅតែម្ដងតែអាចនឹងគ្រប់គ្រងអាស្រ័យផលលើហ្នឹងចុះពូបើយើងនិយាយអំពីយុទ្ធសាស្ត្រយន្តការដោះស្រាយប្រព័ន្ធផ្លូវដើរសម្រាប់ធ្វើផ្លូវដើរឲ្យប្រជាពលរដ្ឋមានផ្លូវដើរមានអីសម្រាប់ខាងរដ្ឋបាលអាជ្ញាធរមានសិទ្ធិអត្តភាពនៅក្នុងការរៀបចំដែនដីហ្នឹងទេឬក៏យ៉ាងណាដែរអត់មានទេអត់មានសិទ្ធិអីទៅរៀបចំហ្នឹងហើយព្រោះដីហ្នឹងវាពួកគេអាស្រ័យផលពីនោះមកវាបាក់ចេះបាទបើសិនតែគេអត់អាស្រ័យផលវាអត់អីទេអានឹងយើងចាត់ចែងមិនក៏បានដែរព្រោះយើងសម្រាប់បុគ្គលម្នាក់បើសម្រាប់រួមវាអត់បញ្ហាវិញមានអីបន្ថែមទៀតទេលោកពូអឺអត់ទេអត់មានអីទេបាទដោយសារតែភាគីខាងពួកគាត់នឹងសំណុំពរមានការផ្សព្វផ្សាយអញ្ចឹងមុននឹងការផ្សព្វផ្សាយអង្គភាពសារព័ត៌មានសុំទទួលប្រភពព័ត៌មានឲ្យបានគ្រប់ជ្រុងជ្រោយកុំឲ្យថាផ្សព្វផ្សាយទៅលំអៀងអញ្ចឹងណាលោកពូតាមត្រូវបាទបាទព្រោះយើងត្រូវផ្សព្វផ្សាយជូនអ្នកសងខាងអញ្ចឹងបើសិនជាលោកពូមានលេខខាងលឹមសុធីនោះខ្ញុំអាចសុំការអនុញ្ញាតតេតងសួរនាំព័ត៌មានពីគាត់បន្ថែម